ថ្ងៃនេះយើងជួបជុំគ្នានៅលេខអ៊ីសាប៉ែឡាបូនថ្លៃស្រីរៀបតុកៅអីរៀបហូបអាហារបូនថ្លៃប្រអែនោះមិនបងអងឡើយណាបិទនុយសន្ទូចបោះចូលក្នុងបឹងខ្យល់បក់មកក៏វើយ៉ាងស្រទន់ស្លឹកឈើរេរាំតាមចង្វាក់ខ្យល់ដោយមិនបាច់ប្រឹងទឹកបឹងថ្លាស្អាតរលកស្រាលស្រាលរុក្ខជាតិបានដោយតាមទឹករស់សัตว์យ៉ាងសប្បាយសំឡេងតង់បក់តាមខ្យល់រវិករូបឥតនឿយណាយធម្មជាតិស្រស់ស្រាយសប្បាយកាយាលេខអ៊ីសាប៉ែឡាលេខអ៊ីសាប៉ែឡាពន្លឺព្រះអាទិត្យរះចាំងពេញផុសភាលសំឡេងទឹកច្រៀងបានតតាមវាយោពីរួររំដំលេខអ៊ីសាប៉ែឡាកន្លែងសាថ្មាជីវិតលេខអ៊ីសាប៉ែឡាស្រូបយកធម្មពលធម្មជាតិពេញទ្រូងព្រះអាទិត្យរះចែងចាំងលើផ្ទៃបឹងកណ្ដឹងសន្ទូចចាប់ផ្ដើមរត់សំឡេងស្រាលស្រាលពីចម្ងាយត្រីពីស៊ីនុយត្រូវចាប់បានពូនថ្លៃញញឹមហើយវាចាមហូបរួចរាល់ហើយសំឡេងតង់នៅតែហើរតាមខ្យល់ដូចភ្លេងស្រាលស្រទន់ក្នុងព្រៃព្រឹក្សាចិត្តខ្ញុំស្រស់ស្រាយសប្បាយកាយាថ្ងៃនេះខ្ញុំបានរកឃើញស្នេហ៍ធម្មជាតិលេខអ៊ីសាប៉ែឡាលេខអ៊ីសាប៉ែឡាពន្លឺព្រះអាទិត្យរះចាំងពេញផុសភាលសំឡេងទឹកច្រៀងបន្តតាមវាយោពីរួររំដំលេខអ៊ីសាប៉ែឡាកន្លែងសាថ្មាជីវិតលេខអ៊ីសាប៉ែឡាឈ្ងុយឆ្ងាញ់ពីសាពុនពេកក្រៃភពស្រស់ស្រស់រៀបលើចានក្រដាសថ្មីថ្មីខ្យល់នៅតែបក់បឹងនៅតែភ្លឺថ្លាជីវិតយើងក៏ដូចនេះស្រស់ស្រាយពោពេញដោយសុភមង្គលលេខអ៊ីសាប៉ែឡាលេខអ៊ីសាប៉ែឡាពន្លឺព្រះអាទិត្យរះចាំងពេញផុសភាលសំឡេងទឹកច្រៀងបន្តតាមវាយោពីរួររំដំលេខអ៊ីសាប៉ែឡាកន្លែងសាថ្មាជីវិតលេខអ៊ីសាប៉ែឡាខ្ញុំនឹងត្រឡប់មកវិញ